ลูกตาลูกตาลูกตาดังออดทาថ្ងៃនេះចៅមករកលោកតាធ្វើអីលោកតាថ្ងៃនេះគឺចៅមកយកសន្យាពីលោកតាចៅសូរិយាមិនភ្លេចសោះលោកតាមិនដឹងទេថាចៅរងចាំថ្ងៃនេះចៅអន្តរស័កបំផុតហើយចៅយកទៅតើបំពេញតាមសន្យាហើយហើយថែរសាវាបានល្អបើចៅមិនចង់ឲ្យក្បាលចៅមានពោះបែបនេះទៀតចាលោកតាចៃអរគុណអូ